ការចាប់ប្រកាន់ក៏ដូចជាករណីរបស់មេបញ្ជាការវរៈព្រំដែនលេខ301នៅខេត្តតាកែវក្នុងនោះគឺក្រមកងរាជវុធហាត់គឺមន្ត្រីកងរាជវុធហាត់បានបញ្ជាក់ថារជនដឹកទំនិញកិច្ចពន្ធរបស់មេបញ្ជាការវរៈព្រំដែនលេខ301នៅខេត្តតាកែវនេះគឺបំពានច្បាប់ដល់ទៅ4ករណីក្រមមន្ត្រីកងរាជវុធហាត់បានដឹងថារជនធុនយីដុកដឹកដែកលោតឆាត់របស់មេបញ្ជាការវរៈការពារព្រំដែកសន្ទុះគឺព្រំដែនលេខ301នៃខេត្តតាកែវគឺលោកវរៈស្នៃអេងខៀងដែលកងរាជអាវុធហត្ថយកតែរសារទុកនៅទីបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសត្រូវបានគេឃើញមានបទល្មើសធំធំចំនួន4ករណីបើតាមសេចក្តីរាយការណ៍បានដឹងថារជនទាំងនោះគឺមានបទល្មើសដូចជាបទល្មើសងំដែកចូលប្រទេសគ្មានការបង់ពន្ធគ្រប់ចំនួនទី2គឺការប្រើប្រាស់ស្លាកលេខคล้ายๆទី3គឺការកាត់តរជនខុសលក្ខណៈបច្ចេកទេសហើយទី4គឺការដឹកលើសទម្ងន់កំណត់រជនប្រភេទយីដុកដឹកដែកលោតឆាត់បានចំនួន5គ្រឿងរបស់លោកអេងខៀងមេបញ្ជាការវរៈការពារព្រំដែនលេខ301ដ៏មានឥទ្ធិពលរូបនេះត្រូវបានកម្លាំងកងរាជអាវុធហត្ថលើផ្ទៃប្រទេសនិងកុយចល័តឆ្មក់ចាប់បានកាលពីថ្ងៃទី18ខែមករានៅចំណុចច្រកទ្វារភាគីសំទោសគឺច្រកទ្វេភាគីបាក់ដៃស្ថិតនៅក្នុងស្រុកអង្គរបរីខណៈដែលខ្សែរយន្តធ្លាប់បានឆ្លងកាត់ច្រកនេះអររយៈពេលជាង10ឆ្នាំមកហើយនោះក៏ប៉ុន្តែបើទោះបីជាដូច្នេះក្តីលោកអេងខៀងបានបដិសេធថារយន្តរបស់លោកទាំងអស់គឺពុំបានបំពានច្បាប់ដោយការចោទប្រកាន់នោះទេដែលការនេះនាំឲ្យមជ្ឈដ្ឋានខ្លះលើកឡើងថាវាជាកំហុសរបស់កងរាជវុធហត្ថលើផ្ទៃប្រទេសនិងកោចល័តឬក៏យ៉ាងណា